Cambodian Idol វគ្គបាច់ប្រកម្មវិធី Cambodian Idol កំពុងតែផ្សាយចេញពី Studio Hong Mi HD TV ដែលស្ថិតនៅផ្សារទំនើប Eon Mall ភ្នំពេញជាន់ទី4សម្រាប់កម្មវិធី Cambodian Idol មានមោទនភាពនាំមកជួបលោកអ្នកបាច់មុខដោយពេស្ជ្ជៈប៉ូវកម្លាំងខារបៅអ្នកតស៊ូដ៏អស្ចារ្យបំពង់ហឺតសៀងភីអ៊ីសញ្ញាតប៉ែធ្វើឲ្យខួរក្បាលស្រស់ថ្លាបន្ថយការឈឺចាប់បន្ទាប់ពីប្រិមត្តទ្រុទស្សនិកជនបានស្ដាប់នឹងការបកស្រាយបទចម្រៀងរបស់បេក្ខជនទាំង3រូបនៅក្នុងជុំទី1បញ្ចប់មកឥឡូវនេះឈានជើងចូលដល់ជុំទី2សម្រាប់ជុំទី2នេះគឺតម្រូវទៅលើបេក្ខជនទាំង3រូបបកស្រាយនៅបទចម្រៀងបែបទំនើបទាន់សម័យវិញម្ដងដូច្នេះតាតាអ្នកទាំង3មានបទអ្វីខ្លះអាចធ្វើឲ្យទស្សនិកជនពេញចិត្តនិងបោះឆ្នោតបានដែរឬអត់ដូច្នេះអ្នកបកស្រាយដំបូងគេសម្រាប់ជុំទី2នេះគឺតម្រូវទៅលើបេក្ខជនដែលមានលេខសម្គាល់លេខ2បេក្ខជនម៉ៅហាជីយំហើយរាត្រីនៅមានពន្លឺស្លាប់ហើយផែនដីនៅវើអត់ឈប់នៅក្នុងបាត់ពោមានបញ្ហាច្រើនលើសលប់បង្ខំហើយស្នេហ៍អូនមនុស្សអូនស្នេហ៍គេព្រោះឈឺចាប់បន្តិចម្ដងបន្តិចម្ដងឈឺបែដងបងឈឺចាប់ព្រោះស្នេហ៍នួនអងស្មោះត្រង់ហ៊ានសបត់ស្នេហ៍ស្នេហ៍បងងប់ងល់យល់ថាស្រីជាម្ចាស់ស្នេហ៍តែបងទទួលការឈឺចាប់សាព្រោះឈឺចាប់បន្តិចម្ដងបន្តិចម្ដងឈឺបែដងបងឈឺចាប់ព្រោះស្នេហ៍នួនអងស្មោះត្រង់បងហ៊ានស្លាប់គុំថ្ងៃមួយបេះដូងនឹងបកស្រាយប្រាប់ពេលចិត្តបងស្លាប់អារម្មណ៍ស្រីប្រែបែបណាសូមជួយគិតរឿងខ្ញុំផងខ្យល់អើយបេះដូងស្រីគ្មានមេត្តាស្រីដែលគ្មានស្នេហ៍គ្មានពីលអូននឹងវាចាបងខុសហើយអត់ជាណាសូមស្មាលីព្រោះឈឺចាប់បន្តិចម្ដងបន្តិចម្ដងឈឺបែដងបងឈឺចាប់ព្រោះស្នេហ៍នួនអងស្មោះត្រង់ហ៊ានសបត់ស្បែកស្នេហ៍បងមុខញយល់ថាស្រីជាម្ចាស់ស្នេហ៍តែបងទទួលការ
ថ្ងៃមួយបេះដូងនឹងបោះស្រាយប្រាប់ពេលចិត្តបងស្លាប់អារម្មណ៍ស្រីប្រែបែបណាបាទអរគុណអរគុណអស្ចារ្យទៅដៃជូនដល់បេក្ខជនមកហាជីសម្រាប់បែបបាទបត់បែបពេញនិយមទាន់សម័យនេះពីរោះទេអបអរសាទរជូនដល់បេក្ខជនមកហាជីអូស្រែកច្រៀងយ៉ាងមានទំនុកចិត្តចាខ្ញុំមិនសរសើរអីទេសរសើរមកហាជីដូរកៅលឿនណាស់លឿនហ្មងឥឡូវបាទសូមស្ដាប់យោបល់ពីគណៈកម្មការទាំង4រូបបាទវិញម្ដងសូមអញ្ជើញលោកណប់បាជរិតបាទផ្ដល់យោបល់ជូនហាជីសម្រាប់ជុំទី2នេះគឺប្អូនប្រើប្រាស់សម្លេងរឹតតែល្អជាងជុំទី1ទៀតព្រោះថាបទចម្រៀងមួយបទនេះមានតិចនិចច្រើននៅក្នុងការច្រៀងជាពិសេសគឺសម្បូរណោតដែលខ្ពស់ខ្ពស់សម្រាប់ការច្រៀងរបស់ហាជីនៅពេលនេះកលែងស្រែកគឺបងពេញចិត្តព្រោះហាជីស្រែកបានដាច់ល្អហើយមិនស្ទើរដូច្នេះជូនពរឲ្យហាជីទទួលបានជោគជ័យនៅក្នុងយប់នេះចាអរគុណច្រើនជាបន្តសូមជួយលោកឈុនសវណ្ណរាជសម្រាប់ជុំទី2នេះហាជីធ្វើបានល្អហើយអស្ចារ្យមែនតើបងឲ្យមេដាយ2អរគុណជូនពរហាជីជោគជ័យនៅក្នុងយុគនេះអរគុណបាទសូមអរគុណបាទបន្តសូមអញ្ជើញលោកព្រៀបសុវណ្ណហាជីប្អូនចេះបែងចែកនៅសម្លេងជ្រៀងបានល្អបងសូមសរសើរជូនពរឲ្យហាជីទទួលការវត្តបានច្រើនពីសំណាក់ទស្សនិកជនអរគុណបងអរគុណច្រើនសូមអញ្ជើញកញ្ញាអស្គុនកញ្ញាចាគ្រប់វិញ្ញាសាទាំងអស់គឺមិនមែនជាឧបសគ្គរបស់ម៉ៅហាជីទេដូច្នេះនៅក្នុងជុំទី2នេះប្អូនធ្វើរឹតតែល្អពិតជាស័ក្តិសមជាបេក្ខជនឆ្នើមនិងបេក្ខជនក្នុងចំណោម3រូបខ្លាំងមែនតើនៅក្នុងវគ្គនៅក្នុងវគ្គនេះចាស្វាញ់អរគុណអរគុណសូមសរសើរបាទយើងបានកម្មការទាំង4រូបសរសើរហាជីបាទប៉ុន្តែមិនទាន់ដឹងយ៉ាងណាឡើយបាទយ៉ាងណាឡើយនោះទេអញ្ចឹងអរគុណច្រើនណាហាជីសូមអនុញ្ញាតសម្រាប់សិនចុះអបអរសាទរជូនដល់បេក្ខជនមើហាជីបាទសូមបញ្ជាក់ជូនម្ដងទៀតបាទសូមកុំភ្លេចលេខសម្គាល់របស់បេក្ខជនមើហាជីមានលេខសម្គាល់លេខ2ប្រិមត្តទូរទស្សនិកជនការបង្ហាញសមត្ថភាពរបស់